សូមបញ្ជាក់ជូនឲ្យប្រាប់អំពីការបរិឆេទប្រធានស្នងការអរុបប្រធានគណៈកម្មការអរុបនិងប្រធានស្នងការអរុបបានបញ្ជូនលិខិត2មកកាន់ពូទី1អញ្ជើញចូលប្រជុំអាស៊ីអរុបទី2អញ្ជើញប្រជុំអាស៊ានអរុបពូបានឆ្លើយយល់ព្រមហើយអញ្ចឹងសូមបងប្អូននៅអរុបដែលពេលនេះមួយចំនួនមិនតាន់ភ្នាក់ពីនេះទេក៏ប៉ុន្តែមួយចំនួនក៏បានដឹងប្រាប់ផែនការទុកឲ្យហើយដើម្បីឲ្យដឹងការធ្វើដំណើរទៅអឺរ៉ុបឲ្យប្រមូលគ្នាប្រមូលគ្នាទៅឥឡូវនឹងមានប្រទេសមួយចំនួនដែលជាម្ចាស់ប្រទេសគេបានធុញទ្រាន់ជាមួយនឹងខ្មែរធ្វើបាតកម្មនៅស្រុកគេហើយអញ្ចឹងសូមបន្តបន្ថែមធ្វើបាតកម្មទៅបាទប្រសិនបើមិនមានអ្វីប្រែប្រួលនោះទេដំណើរទស្សនកិច្ចទៅអឺរ៉ុបនេះគឺជាដំណើរទស្សនកិច្ចលើកទី1ហើយក្រោយពេលដែលលោកហ៊ុនសែននិងរបបរបស់លោកបានរៀបចំនៅព្រឹត្តិការណ៍ដ៏ចម្រូងចម្រាសមួយកាលពីថ្ងៃទី29ខែកក្កដាដែលត្រូវបានសហគមន៍ជាតិនិងអន្តរជាតិចាត់ទុកថាជាការបោះឆ្នោតខ្លាំងក្លាយការប្រកាសរបស់លោកហ៊ុនសែននៅពេលនេះគឺស្របពេលដែលប្រធានអនុគណៈកម្មាធិការសភាអឺរ៉ុបទទួលបន្ទុកផ្នែកសិទ្ធិមនុស្សជំរុញឲ្យគណៈកម្មការអឺរ៉ុបស្នើឲ្យដាក់វិធានការនានាប្រឆាំងទៅនឹងការរំលោភបំពានសិទ្ធិសេរីភាពរបស់មនុស្សនៅកម្ពុជានិងអំពាវនាវដល់គណៈកម្មការអឺរ៉ុបនិងនាយកដ្ឋានកិច្ចការបរទេសរបស់សហភាពអឺរ៉ុបឲ្យពិចារណាលុបចោលការផ្តល់ប្រព័ន្ធអនុគ្រោះពន្ធពិសេស EBA និងឲ្យត្រៀមវិធានការឆ្លើយតបសមស្របប្រឆាំងនឹងរបបលោកហ៊ុនសែនពាក់ព័ន្ធនឹងបញ្ហាធ្លាក់ចុះដុនដាបនៃស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដ៏គួរឲ្យព្រួយបារម្ភនេះបាទប្រធានអនុគណៈកម្មាធិការសភាអឺរ៉ុបទទួលបន្ទុកផ្នែកសិទ្ធិមនុស្សលោកព្យ៉ែរអង់តូនីញ៉ូប៉ងសេរីមានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍របស់សភាអឺរ៉ុបចេញផ្សាយកាលពីថ្ងៃទី30ខែកក្កដានេះថាព្រឹត្តិការណ៍កាលពីថ្ងៃទី29ខែកក្កដាកន្លងទៅនេះធ្វើឡើងគឺក្រោយពីលំហសម្រាប់គណៈបណិយោបាយជំទាស់មានការកាត់បន្ថយខណៈដែលមានការកើនឡើងខ្លាំងនៃការរឹតបន្តឹងនៃសំទុះនៃការរឹតបន្តឹងសិទ្ធិសេរីភាពនៃការបញ្ចេញមតិសេរីភាពនៃការជួបប្រជុំនិងការធ្វើសមាការបង្កើតសមាគមជាដើមលោកក៏បានអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាបញ្ឈប់ជាបន្ទាន់នៅនិន្នាការទាំងនេះហើយងាកមកគោរពគោលការណ៍ប្រជាធិបតេយ្យនិងដោះលែងលោកកឹមសុខាឡើងវិញបាទលោកសង្កត់ធ្ងន់ថាការបដិញ្ញាចិត្តរបស់កម្ពុជាក្នុងការគោរពសិទ្ធិសេរីភាពនិងសេរីភាពជាមូលដ្ឋាននេះគឺជាតលហីកោចម្បងនៃការផ្ដល់ឲ្យកម្ពុជានៅប្រព័ន្ធអនុគ្រោះពន្ធក្រោមកម្មវិធីអ្វីៗទាំងអស់លើកលែងតែអាវុធឬហៅកាត់ថា EBA បាទលោកក៏អំពាវនាវដល់គណៈកម្មការអឺរ៉ុបនិងនាយកដ្ឋានកិច្ចការបរទេសរបស់សហភាពអឺរ៉ុបឲ្យរាយការណ៍យ៉ាងបញ្ញាប់ជាទីបំផុតអំពីលទ្ធផលនៃការវាយតម្លៃរបស់ខ្លួនក្រោយពីបានបញ្ចប់បេសកកម្មស្វែងរកការពិតជុំវិញករណីអនុលោមភាពរបស់កម្ពុជាស្របតាមកាតព្វកិច្ចសិទ្ធិមនុស្សដោយមានកំណត់ក្រោមដំណើរការនៃការតាមដានរបស់កម្មវិធីអនុគ្រោះពន្ធ EBA នេះនឹងស្នើឲ្យមានការឆ្លើយតបសមស្របចំពោះបញ្ហាធ្លាក់ចុះដុនដាបនៃស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាដ៏គួរឲ្យព្រួយបារម្ភនារយៈពេលចុងក្រោយនេះបាត់ទន្ទឹមគ្នានេះដែរប្រធានអង្គការសេរីនិយមអន្តរជាតិឬហៅថា Liberal International ដែលមានមូលដ្ឋាននៅទីក្រុងឡុងចក្រភពអង់គ្លេសលោក Julie Minowes ថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍មួយចេញផ្សាយកាលពីថ្ងៃទី1សីហាថាអង្គការសេរីនិយមអន្តរជាតិបានតាមដានស្ថានភាពវិវត្តនៅកម្ពុជាជាមួយនឹងក្តីបារម្ភយ៉ាងខ្លាំងចំពោះការរំលាយជាស្ថាពរនៃប្រព័ន្ធប្រជាធិបតេយ្យនៅកម្ពុជាក្នុងរយៈពេល12ខែចុងក្រោយនេះដែលនៅទីបំផុតទៅបណ្ដាលឲ្យមានព្រឹត្តិការណ៍បោះឆ្នោតខ្លាំងក្លាយបារតមន្ត្រីការបរទេសសុយអែតអ្នកស្រី Margot Wallström អះអាងថាព្រឹត្តិការណ៍ថ្ងៃទី29ខែកក្កដាដែលរបបក្រុងភ្នំពេញបានរៀបចំធ្វើឡើងនោះជាការបោះឆ្នោតខ្វះភាពស្របច្បាប់ដោយសារតែគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយនិងមិនអនុញ្ញាតឲ្យចូលរួមការបោះឆ្នោតអ្នកស្រីអះអាងទៀតថាសុយអែតនិងសហភាពអឺរ៉ុបជំរុញឲ្យរបបលោកហ៊ុនសែនស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញនេះមិនមែនជាលើកទី1ទេដែលសុយអែតជាប្រទេសមានឥទ្ធិពលមួយនៅក្នុងសហភាពអឺរ៉ុបបានថ្លែងរិះគន់ចំចំពោះការវិវត្តនយោបាយនៅកម្ពុជាកាលពីចុងឆ្នាំ2017កន្លងទៅក្រោយពេលរបបក្រុងភ្នំពេញបានរំលាយគណៈបក្សសង្គ្រោះជាតិរួចហើយនោះប្រទេសសុយអែតបានប្រកាសពិនិត្យមើលឡើងវិញនៅទំនាក់ទំនងជាមួយនឹងកម្ពុជាហើយសមាជិកសហភាពអឺរ៉ុបមួយនេះបានសម្រេចលែងបង្កើតកិច្ចព្រមព្រៀងសហប្រតិបត្តិការជាមួយរបបលោកហ៊ុនសែនតទៅទៀតលើកលែងតែទៅក្នុងវិស័យអប់រំនិងការស្រាវជ្រាវប៉ុណ្ណោះមន្ត្រីអ្នកណែនាំពាក្យរបបក្រុងភ្នំពេញលោកផៃសិផានអះអាងថាសំណើរបស់រដ្ឋមន្ត្រីការបរទេសសុយអែតនេះគ្រាន់តែជាសិទ្ធិ
និងការបញ្ចេញមតិតែប៉ុណ្ណោះរាជរដ្ឋាភិបាលកើតចេញពីការបោះឆ្នោតនេះជារាជរដ្ឋាភិបាលស្របច្បាប់និងផ្លូវការតំណាងឲ្យប្រជាពលរដ្ឋខ្មែរទាំងមូលហើយរដ្ឋាភិបាលបរទេសទាំងឡាយទាំងពួងត្រូវតែមានកាតព្វកិច្ចមួយពិភាក្សានិងដោះស្រាយជាមួយនឹងរាជរដ្ឋាភិបាលនេះដែលមិនអាចដើរចេញពីមូលដ្ឋានគ្រឹះនៃទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទាំងនៅក្នុងមូលដ្ឋានទ្វេភាគីក៏ដូចជាមូលដ្ឋានពហុភាគីបារហូតមកទល់ពេលនេះកម្ពុជានៅតែពឹងផ្អែកខ្លាំងទៅលើការធ្វើពាណិជ្ជកម្មក្នុងតម្លៃរាប់ពាន់លានដុល្លារនៃផលិតផលវាយនភ័ណ្ឌសម្លៀកបំពាក់និងស្បែកជើងព្រមទាំងផលិតផលកសិកម្មរបស់ខ្លួនដើម្បីដាក់លក់នៅទីផ្សារសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបាឡូណានីងជាទីមេត្រីពលរដ្ឋខ្មែរនៅប្រទេសជប៉ុនបានចេញមុខតវ៉ាសារជាថ្មីប្រកាសប្រឆាំងដាច់ខាតមិនទទួលស្គាល់លទ្ធផលនៃព្រឹត្តិការណ៍ថ្ងៃទី29ខែកក្កដាដែលសហគមន៍អន្តរជាតិមិនជឿជាក់តំណាងពលរដ្ឋខ្មែរនៅប្រទេសជប៉ុនលោកហៃវ៉ាន់ណាប្រាប់អាស៊ីសេរីថាលោកនឹងតំណាងរាជគណៈបកប្រឆាំងដែលត្រូវបកកណ្ដាលអំណាចរំលាយចោលលោកញយចម្រើនបានយកញាត់ស្នាមមេដៃនិងឈ្មោះពលរដ្ឋខ្មែរជាង500នាក់ដាក់ជូនរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនលោកតារ៉ូកូណូញាត់នោះបញ្ជាក់ថាពលរដ្ឋខ្មែរប្រកាសមិនទទួលស្គាល់ការបោះឆ្នោតខ្លាយៗដែលរបបដែលកើតចេញពីការបោះឆ្នោតដោយរបបលោកហ៊ុនសែននោះពួកគេអំពាវនាវដល់សហគមន៍អន្តរជាតិក៏ដូចជាប្រទេសជប៉ុនជួយខ្មែរក្នុងការវិលត្រឡប់ទៅរកកន្លងប្រជាធិបតេយ្យឡើងវិញលោកហៃវ៉ាន់ណាយដឹងទៀតថាប្រទេសជប៉ុនសន្យាថានឹងជួបជជែកជាមួយនឹងរដ្ឋមន្ត្រីការបរទេសកម្ពុជាដើម្បីជជែកអំពីបញ្ហានេះអំពីបញ្ហាបោះឆ្នោតនេះមកក្នុងញត្តិនោះពលរដ្ឋខ្មែរក៏បានសម្ដែងសាទរនិងអរគុណចំពោះរដ្ឋាភិបាលជប៉ុនដែលបានសម្រេចមិនបញ្ជូនអ្នកសង្កេតការទៅអង្កេតការបោះឆ្នោតខ្លាំងៗនេះដែរអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចាត់ទុកសំណើរបស់ពលរដ្ឋខ្មែរនៅប្រទេសជប៉ុនថាជារឿងឆ្កួតលីលាសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដែតវិញសម្ដែងក្តីសង្ឃឹមថាប្រទេសជប៉ុននឹងពិចារណាចំពោះការស្នើសុំរបស់ប្រជាពលរដ្ឋខ្មែរចំពោះប្រទេសជប៉ុនដែលជាប្រទេសប្រជាធិបតេយ្យដ៏ចម្បងនិងជាគំរូមួយនៅតំបន់អាស៊ីនោះបាទលោកនាងជាទីមេត្រីប្រធានសមាគមអាត6លោកធុនសរាយអំពាវនាវឲ្យអ្នកនយោបាយនៃគណៈបកនយោបាយធំធំទាំងពីរបញ្ឈប់អរិយភាពនឹងគ្នាឲ្យងាកមករកដំណោះស្រាយបញ្ចប់វិបត្តិនយោបាយបច្ចុប្បន្នឲ្យបានឆាប់ដើម្បីប្រយោជន៍ជាតិថ្លែងនៅក្នុងសារជាវីដេអូតាមរយៈទំព័រ Facebook របស់លោកពីប្រទេសកាណាដាកាលនៅថ្ងៃទី3ខែសីហានេះលោកធុនសរាយប្រមានអំពីផលវិបាកយ៉ាងធ្ងន់ធ្ងរនៃអនាគតកម្ពុជាបើស្ថានភាពបច្ចុប្បន្ននៅតែគ្មានដំណោះស្រាយនយោបាយសមស្របដែលអាចទទួលយកបានពីគ្រប់ភាគីពាក់ព័ន្ធនោះបាទនៅពេលនេះសូមលោកអ្នកនាងស្ដាប់សារជាវីដេអូដែលដកស្រង់ទាំងស្រុងពីសាររបស់លោកធុនសរាយដែលមានសេចក្តីដូចតទៅខ្ញុំប្រកាសខ្ញុំបាទធុនសរាយប្រធានសមាគមអាត់ហុកសូមក្រាបថ្វាយបង្គំព្រះសង្ឃជាទីសក្ការៈនិងសូមគោរពដល់បងប្អូនជនរួមជាតិខ្មែរទាំងអស់ជាទីគោរពរាប់អានខ្ញុំសូមផ្ដល់នៅមតិមួយចំនួនជំវិញការបោះឆ្នោតនៅកម្ពុជានាថ្ងៃទី29កក្កដា2018កន្លងមកនេះដូចតទៅជាបឋមខ្ញុំបាទសូមសម្ដែងនូវការកោតសរសើរដល់ជ្រាលជ្រៅបំផុតដល់បងប្អូនខ្មែរយើងដែលជាម្ចាស់ឆ្នោតពីគ្រប់និន្នាការនយោបាយទាំងអស់ដែលមានការយល់ដឹងខ្ពស់និងមានសេចក្តីក្លាហានហ៊ានបញ្ចេញមតិនិងសកម្មភាពការពារទស្សនៈនយោបាយរបស់ខ្លួនដោយមិនខ្លាចរាល់ការគំរាមកំហែងទាំងឡាយសកម្មជននិងអ្នកគាំទ្រគណបកកណ្ដាលអំណាចបានចេញមកធ្វើការសម្រេចចិត្តខាងនយោបាយរបស់ខ្លួនដោយមិនខ្លាចគេចោទថាមានការគ្រប់គ្រងរបបផ្ដាច់ការហើយសកម្មជននិងអ្នកគ្រប់គ្រងគណបកផ្សេងទៀតក៏បានចេញមកបោះឆ្នោតគ្រប់គ្រងគណបករៀងៗខ្លួនជាពិសេសសកម្មជននិងអ្នកគ្រប់គ្រងអតីតគណបកសង្គ្រោះជាតិហ៊ានធ្វើការសម្រេចចិត្តមិនទៅបោះឆ្នោតដោយមិនខ្លាចពីការគំរាមកំហែងគ្រប់ប្រភេទហើយអ្នកដែលទៅបោះឆ្នោតបានបោះឆ្នោតអនុប្បវេតដោយសារពុំមានគណៈបកដែលខ្លួនស្រឡាញ់ជាច្រើនដែលខុសពីការបោះឆ្នោតលើកមុនៗប្រជាជនខ្មែរដែលនៅក្រៅប្រទេសក៏បានចូលរួមយ៉ាងសស័កសស្រាំក្នុងការបញ្ចេញមតិនយោបាយរបស់ខ្លួនយ៉ាងកក្រឹកកក្រែងនៅសឹងតែគ្រប់ប្រទេសដែលមានប្រជាជនខ្មែររស់នៅនេះជាការបញ្ជាក់យ៉ាងច្បាស់ថាខ្មែរនៅគ្រប់ទិសទីលែងធ្វើតាមការព្រៀនប្រដៅដែលចាស់គំរិលដែលមិនឲ្យកូនចៅរបស់ខ្លួនពាក់ព័ន្ធឬធ្វើនយោបាយទៀតនោះទេនេះ
ជាការបញ្ជាក់យ៉ាងច្បាស់អំពីវប្បធម៌ពលិពលោកនៃវប្បធម៌នឹងការរីចម្រើននៃការផ្លាស់ប្ដូរផ្នត់គំនិតរបស់យើងទាំងអស់គ្នាប្រពៃភាជនយើងភាកច្រើននឹងនៅគ្រប់ទីកន្លែងបានងើបឡើងហើយដូច្នេះសូមឲ្យអ្នកដឹកនាំនយោបាយទាំងអស់ឈប់មើលស្រាលដល់ការភ្ញាក់រលឹកខាងនយោបាយរបស់ប្រជាជនយើងនេះឲ្យសោះកត្តាកំណត់នៃការវិវត្តនៃការវិនិច្ឆ័យនៃការបោះឆ្នោតមួយដែលប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌មិនមែនស្ថិតនៅលើចំនួនភាគរយនៃអ្នកដែលបានទៅបោះឆ្នោតនោះទេគឺស្ថិតលើភាពសេរីនៃការចូលរួមការប្រកួតនៃគូប្រកួតទាំងអស់និងការចូលរួមរបស់អ្នកបោះឆ្នោតដោយមិនមានការភ័យខ្លាចនៅមានកត្តាអមដល់ទេជាទៀតជាច្រើនដែលខ្ញុំសូមមិនយកមករៀបរាប់ឲ្យអស់នៅក្នុងពេលនេះទេប្រការត្រង់នេះហើយដែលជាប្រការបង្ហាញយ៉ាងច្បាស់ពីប្រតិកម្មមិនទទួលស្គាល់នៃលទ្ធផលនៃការបោះឆ្នោតនេះពីប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យនានាក្រោយពីការបោះឆ្នោតនេះរួចមកដោយសារតែយើងមិនបានគោរពនៅលក្ខខណ្ឌនៃការបោះឆ្នោតមួយដោយសេរីនិងយុត្តិធម៌ដែលជាស្តង់ដារអន្តរជាតិនោះលទ្ធផលនៃការបោះឆ្នោតនេះក៏បានបង្ហាញយ៉ាងច្បាស់ដែរថាក្នុងចំណោមគណៈបកទាំង19ដែលចូលរួមប្រកួតក្នុងការបោះឆ្នោតកន្លងមកនេះពុំមានគណៈបកណាមួយបានទទួលអាសនៈក្នុងសភានោះទេដូច្នេះមានន័យថាមានតែអតីតគណៈបកសង្គ្រោះជាតិតែមួយគត់នាពេលបច្ចុប្បន្ននេះដែលជាគូប្រកួតជាមួយគណៈបកកាន់អំណាចបាននិងដែលអាចឲ្យការបោះឆ្នោតមួយបង្ហាញពីឆន្ទៈពិតប្រាកដរបស់ប្រជាជនយើងទូទាំងប្រទេសបានខ្ញុំនិយាយនេះមិនមែនមានបំណងកាន់ជើងគណៈបកនយោបាយណាមួយនោះទេការលើកឡើងនេះការលើកឡើងនៅចំណុចនេះគឺខ្ញុំចង់ប្រមាមើលអនាគតដែលមិនប្រកបជាមួយនៃប្រទេសយើងចាប់ពីក្រោយការបោះឆ្នោតនេះទៅការវិវត្តនយោបាយនៃប្រទេសយើងក្នុងរយៈពេល25ឆ្នាំចុងក្រោយនេះបានបញ្ជាក់យ៉ាងច្បាស់ថារបបប្រជាធិបតេយ្យសេរីពហុបកយើងនេះគឺវិវត្តមកដល់ដំណាក់កាលមួយដែលមានតែគណៈបកធំទាំងពីរដែលមិនអាចប្រកែកបានឡើយហើយគណៈបកទាំងពីរចាំបាច់ត្រូវតែធ្វើការជាមួយគ្នាក្នុងក្របខ័ណ្ឌលទ្ធិប្រជាធិបតេយ្យពិតប្រាកដមួយដោយបានអនុវត្តក្នុងប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យនានាក្នុងលោកការលុបបំបាត់គ្នាដោយវិធីផ្សេងក្រៅពីការបោះឆ្នោតមិនអាចទទួលបានការគាំទ្រពីប្រជាជនខ្មែរជាទូទៅនិងពីប្រទេសអភិវឌ្ឍន៍ដែលប្រកាន់លទ្ធិប្រជាធិបតេយ្យក្នុងលោកបានទេព្រោះប្រទេសទាំងអស់នេះគេបានផ្ដល់ជំនួយច្រើនណាស់សម្រាប់ការអភិវឌ្ឍន៍ទាំងខាងសេដ្ឋកិច្ចនិងខាងលទ្ធិប្រជាធិបតេយ្យដល់ប្រទេសយើងបើគ្មានជំនួយរបស់គេក៏ប្រទេសយើងមិនអាចរីកចម្រើនដោយសព្វថ្ងៃនេះបានដែរម្យ៉ាងវិញទៀតតាមការយល់ដឹងដ៏ស្ទុយស្ដាងរបស់ខ្ញុំនៅក្នុងពិភពលោកនាពេលបច្ចុប្បន្ននេះខ្ញុំពុំទាន់ឃើញមានប្រទេសណាមួយដែលប្រកាន់គោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងការបោះឆ្នោតដោយសេរីនិងយុត្តិធម៌មានគណៈបកនយោបាយតែមួយក្តោបក្តាប់អំណាចក្តោបក្តាប់អាសនៈសភា 100% ដោយប្រទេសយើងនាពេលនេះទេតើលោកអ្នកដែលនៅតែអះអាងថាប្រទេសយើងប្រកាន់លទ្ធិប្រជាធិបតេយ្យមានបានគិតដល់ភាពចម្លែកខុសគេក្នុងពិភពលោកនេះដែរឬទេតើភាពចម្លែកនេះវាបណ្ដាលមកពីប្រជាជនយើងគាត់មានការជឿជាក់តែទៅលើគណៈបកនយោបាយតែមួយឬយ៉ាងណាប្រសិនបើអ្នកដឹកនាំនយោបាយរបស់យើងមាននេះនៅតែមាននេះចង់បន្តដំណើរចង់ឈ្នះចង់ចាញ់គ្នាបែបដូចនេះតទៅទៀតប្រទេសរបស់យើងនឹងប្រឈមនឹងការខាតបង់ច្រើនណាស់ប្រជាជនគ្រប់ទិសទីគេក្រោកឡើងហើយដូច្នេះសូមអ្នកដឹកនាំនយោបាយសូមធ្វើខ្លួនឲ្យចាស់ចិត្តចាស់គំនិតឡើងដោយតម្កល់ផលប្រយោជន៍ជាតិជាធំជាងផលប្រយោជន៍ផ្ទាល់ខ្លួននិងក្រុមបក្សពួករដ្ឋបរិសុទ្ធដែលគេគោរពនិងឲ្យតម្លៃតើតែរដ្ឋបរិសុទ្ធនោះតម្កល់ផលប្រយោជន៍ជាតិជាធំជាងផលប្រយោជន៍ផ្ទាល់ខ្លួននិងបក្សពួក25ឆ្នាំចុងក្រោយនេះយើងបានទទួលជំនួយពីគ្រប់ទិសទីតែបើយើងបន្តនយោបាយបែបនេះទៅមុខទៀតជំនួយនេះនឹងទំនាក់ទំនងសេដ្ឋកិច្ចជាមួយប្រទេសអភិវឌ្ឍន៍និងប្រជាធិបតេយ្យអាចប្រឈមនឹងការបាត់បង់យ៉ាងច្រើនហើយជាពិសេសនោះជំនួយនឹងទំនាក់ទំនងសេដ្ឋកិច្ចជាមួយប្រទេសទាំងនេះ
មានអត្ថប្រយោជន៍ល្អច្រើនជាងឆ្ងាយណាស់ពីជំនួយនិងទំនាក់ទំនងសេដ្ឋកិច្ចមកពីប្រទេសចិនព្រោះជំនួយពីប្រទេសទាំងនេះមួយភាគធំគឺជាអំណោយហើយបើជាកម្ចីក៏ជាកម្ចីដែលមិនយកការប្រាក់មួយរយៈពេលវែងក្រោយមកទើបយកការប្រាក់ហើយការប្រាក់នោះទៀតក៏មានលក្ខណៈមានកម្រិតទាបរីឯជំនួយមកពីប្រទេសចិនជាអំណោយគឺមានតិចណាស់ភាគច្រើនជាកម្ចីហើយការប្រាក់ក៏ខ្ពស់ជាងប្រទេសអភិវឌ្ឍន៍ទាំងនោះទៀតប្រទេសយើងតូចហើយក្រយើងនៅត្រូវការជំនួយច្រើនទៀតណាស់បើយើងអាចរក្សាជំនួយនិងទំនាក់ទំនងសេដ្ឋកិច្ចទាំងសងខាងបានតាំងពីដើមរហូតមកទល់នឹងពេលនេះនឹងទៅបន្តទៅមុខទៀតនោះគឺជាការប្រសើរណាស់សម្រាប់ការអភិវឌ្ឍនិងការលើកស្ទួយជីវភាពរស់នៅរបស់ប្រជាជនយើងទៅអនាគតទៀតនៅក្នុងសេចក្តីថ្លែងការណ៍នានានៃប្រទេសទាំងនោះគឺគេនៅតែចង់ឃើញការធ្វើឲ្យមានភាពប្រសើរឡើងវិញនៃការគោរពសិទ្ធិលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាតែវិញតែប៉ុណ្ណោះគ្មានប្រទេសណាមួយគេចង់ឲ្យយើងប្រទូសសារាយគ្នាដោយអំពើហិង្សានោះទេការគោរពប្រជែងគ្នាតាមរយៈការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ពុំនាំទៅរកសង្គ្រាមអ្វីនោះទេផ្ទុយទៅវិញប្រសិនបើយើងមិនមានការបោះឆ្នោតដោយសេរីយុត្តិធម៌ទៅវិញទេនោះដែលនាំឲ្យមានអស្ថិរភាពសង្គមតាមបទពិសោធន៍នៃប្រវត្តិសាស្ត្ររបស់មនុស្សជាតិនិងប្រទេសនានាការប្រើប្រាស់កម្លាំងអាវុធដើម្បីបង្ក្រាបការខឹងសម្បារឬការមិនពេញចិត្តរបស់ប្រជាជនគឺគេប្រើប្រាស់បានតែក្នុងរយៈពេលខ្លីប៉ុណ្ណោះរយៈពេលវែងកម្លាំងអាវុធលែងមានប្រសិទ្ធភាពទៀតហើយម្យ៉ាងទៀតតាមការបកស្រាយខ្លឹមសារនៃលទ្ធិប្រជាធិបតេយ្យជាឯកតោភាគីរបស់បុគ្គលខ្លះនៃគណៈបកកណ្ដាលអំណាចតែឯងនោះពុំមានប្រទេសដែលប្រកាន់ប្រជាធិបតេយ្យណាគេយល់តាមការបកស្រាយរបស់ខ្លួននោះទេហើយប្រជាជនកម្ពុជាមួយភាគធំក៏គេយល់ច្បាស់លាស់ដោយឥតសពិចសពិលអំពីខ្លឹមសារនៃពាក្យប្រជាធិបតេយ្យនិងការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នោះដែរដើម្បីបញ្ជៀសការខាត់បងផលប្រយោជន៍ជាតិពីការដាក់ទណ្ឌកម្មនយោបាយនិងសេដ្ឋកិច្ចដ៏ច្រើនដែលអាចនឹងកើតមាននាពេលអនាគតខាងមុខមានតែអ្នកដឹកនាំនយោបាយទាំងពីរគណៈបកជាពិសេសពីគណៈបកកណ្ដាលអំណាចគួរបន្ថយការប្រឈមមុខដាក់គ្នាហើយខិតខំស្វែងរកដំណោះស្រាយនៃខាងនយោបាយដើម្បីធ្វើឲ្យមានភាពប្រសើរឡើងខាងលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សតែប៉ុណ្ណោះការខកខានក្នុងការគោរពនៅគោលការណ៍ប្រជាធិបតេយ្យនិងសិទ្ធិមនុស្សពិតប្រាកដនាពេលខាងមុខគឺជាអំពើដែលធ្វើឲ្យបាត់បង់នូវផលប្រយោជន៍ដ៏ធំធេងរបស់ប្រជាជាតិកម្ពុជាដែលប្រវត្តិសាស្ត្រនឹងកោតទោសនៅពេលអនាគតខាងមុខនេះខ្ញុំសូមបញ្ជាក់ថាជាថ្មីម្ដងទៀតថាការមានមតិយោបល់ខាងលើនេះគឺមានគោលបំណងផ្ដោតតែទៅលើផលប្រយោជន៍ជាតិដល់ធំរបស់យើងតែប៉ុណ្ណោះពុំមានចេតនាគាំទ្រឬរំអៀងទៅរកគណៈបកនយោបាយណាមួយនោះឡើយសូមអរគុណសូមអរគុណបាទលោកអ្នកនាងទើបតែបានទស្សនាសារជាវីដេអូរបស់លោកធុនសរាយប្រធានសមាគមការពារសិទ្ធិមនុស្សអាត6ដែលបានផ្សព្វផ្សាយនៅលើបណ្ដាញសង្គម Facebook អំពីវនីយឲ្យក្រុមអ្នកនយោបាយបញ្ចប់ការឈ្លោះទោះតែងផ្នែកនយោបាយហើយនាំមកកាន់នៅលទ្ធិប្រជាធិបតេយ្យសម្រាប់ប្រទេសឡើងវិញបានលោកនាងជាទីមេត្រីពលរដ្ឋរងគ្រោះដោយសារទឹកជំនន់រស់នៅខេត្តស្ទឹងត្រែងក្រចេះត្បូងឃ្មុំនិងនៅខេត្តកំពង់ចាមកំពុងប្រឈមទៅនឹងវិបត្តិខ្វះស្បៀងអាហារសេដ្ឋកិច្ចធ្លាក់ចុះក្រោយពីផលដំណាំរបស់ពួកគេនៅរដូវវស្សាឆ្នាំនេះច្រើនហិតាខូចខាតទាំងស្រុងគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានថាខេត្តចំនួន4នៅតាមដងទន្លេមេគង្គខាងលើរងផលប៉ះពាល់ដោយសារទឹកជំនន់ចំនួនជិត 30,000 គ្រួសារសត្វពាហនៈជាង 9,000 ក្បាលត្រូវបានជម្លៀសចំណែកមនុស្ស4នាក់ស្លាប់ដោយសារទឹកជំនន់ក្នុងនោះមានកុមារ3នាក់បានលួននៅនឹងជាទីមេត្រីតំណាងរាជអូស្ត្រាលីដើមកំណើតខ្មែរលោកហុងលឹមដែលមានឈ្មោះល្បីល្បាញក្រោយពេលលោកប្រកាសចាត់ទុករបបលោកហ៊ុនសែនថាជារបបដេរឆានបានប្រកាសចូលនៅវត្តបន្ទាប់ពីលោកមានតួនាទីជាតំណាងរាស្ត្រអស់រយៈពេលជាង20ឆ្នាំ
បាននៅពេលនេះយើងបានភ្ជាប់ប្រព័ន្ធ Skype ជាមួយនឹងលោកហុងលឹមដើម្បីឲ្យលោករៀបរាប់បន្ថែមជុំវិញគម្រោងចូលនិវត្តន៍របស់លោកបាទជម្រាបសួរលោកហុងលឹមបាទបាទជម្រាបសួរបាទបាទលោកហុងលឹមយ៉ាងម៉េចហើយក្នុងទួនាទីជាតំណាងរាស្ត្ររយៈពេល22ឆ្នាំដល់ដវែងហ្នឹងតើលោកមានគម្រោងធ្វើអ្វីទៅថ្ងៃអនាគតទៀតហ្នឹងបាទដល់ឆ្នាំអន្តរជាតិរហូតដល់22ឆ្នាំហ្នឹងគឺជាឆ្នាំដល់ឈូងវែងពេកណាស់ហើយធម្មតាបាទដូច្នេះគឺហើយអាយុយើងក៏ច្រើនខ្ញុំបាទហ្នឹងក៏វាច្រើនដែរហើយយល់ថាប្រហែលជាក្នុងរបាយនយោបាយគឺថាជាទូទៅយើងត្រូវដឹងពេលវេលាដែលយើងត្រូវឈប់ពេលណាបាទកុំចាំតពីតពីជាគេរឿងជាច្រើនឬក៏ពីវាទម្លាក់បាទដូច្នេះជាប្រពៃណីនៅនេះគឺថាយើងចេញទៅនៅពេលដែលយើងចង់ចេញបាទយើងសម្រាប់ៀបចំតាមស្នងនិស័យគេក្នុងការនៃខាងនេះយើងមានភពសម្ដងបាទៀបចំឲ្យមានគ្រឹះមួយធំដែរឲ្យមានបេក្ខជនតំណាងរាស្ត្រមួយទៀតដែលមានវិជ្ជាជីវៈឬពួកជឿថាពិភពលោកតំបន់គឺស្គាល់ដឹងឮហើយអាតុងសង្គមខ្មែរយើងគឺបាទគឺលោកតាក់មីហៀងដែលឥឡូវនេះជាចៅសង្កាត់ជានៅទីក្រុងដែលនៅក្នុងបាទហើយឆាគឺជាផតណាណាដែលយើងរៀបបន្តបន្តគ្នាគេថាមិនថាខ្ញុំឈប់ទៅយើងវាដាច់ខ្សែរយៈឬក៏ដាច់អស់មានតែពលទេគឺថាបណ្ដាញនៃការងារសម្រាប់សង្គមខ្មែរយើងឬក៏សង្កាត់បាទយើងសេចក្ដីជឿនេះគឺថាយើងនៅមានរហូតបាទតើអ្វីដែលលោកនឹងធ្វើមុនគេនៅក្រោយពេលដែលលោកចូលនិវត្តន៍ទៅហើយហ្នឹងបាទអឺសំខាន់ហ្នឹងគឺវាថាហត់នឿយយ៉ាងខ្លាំងគាត់ជារវល់ហ្នឹងគឺទៅហួសពេកហើយដូច្នេះប្រហែលជាចង់សម្រាប់រយៈកាលសិនប៉ុន្តែនឹងថាស្ថានភាពអឺហូចមានហើយមួយទៀតដែលខ្ញុំគួរតែជំនួសណាកាដែលខ្ញុំសម្រាប់ចិត្តថាទៅចូលនិវត្តន៍ហ្នឹងដោយសារអាយុកាន់តែជាហើយប៉ុន្តែដោយសារកាដែលយើងធ្វើមកយូរហើយប៉ុន្តែការដែលសំខាន់មួយទៀតគឺថាខ្ញុំបានឃើញស្ថានភាពនៅសុខកំណត់របស់យើងមានសុខភាពយើងនេះគឺមានស្ថានភាពតគូឲ្យគេថាបាទទៅបាក់វិធានាចិនណាបាទហើយពិសេសក្នុងពីតែខ្ញុំនៅភ្នំពេញលើខែទី3មករានេះពេលគេសម្លាប់កម្មករបួនអាស្ត្រាំប្រាំដែលបន្តតែថាមានចានស្លាប់ចានជាងនឹងទៀតហ្នឹងគឺហើយដោយសារខ្ញុំជាតំណាងរាស្ត្រពីគណៈបកកម្មករគណៈបកពលករដូច្នេះគឺថាអភិបកញ្ជូលពីឈឺចាប់នឹងវាខ្លាំងណាស់ពីពួកកម្មករនៅសុខអសរីហ្នឹងគេថែរក្សាគេការពារគេលើកតម្កើងគេឲ្យគេជួយប្រមាណពលអ្នកកម្មករនឹងជាអ្នកដែលជាស្នូលបម្រើពលកម្មធ្វើឲ្យកសិកម្មធ្វើឲ្យគេថាសេដ្ឋកិច្ចបានជឿនលឿនមកបាទលោកបាទលោកហុងលឹមបាទសូមកាត់ប្រសាសន៍លោកបន្តិចតើលោកហុងលឹមជួយចំណែកកម្មវិធីរៃអង្គាសថវិការបស់លោកដើម្បីយកទៅជួយទៅដល់ប្រជាពលរដ្ឋដែលធ្វើគម្រោងតស៊ូមតិនានានៅក្នុងប្រទេសកម្ពុជាវិញលោកនឹងរៀបចំធ្វើយ៉ាងណាដែរជុំវិញការរៃអង្គាសនឹងបាទរឿងទីណាគឺដូចជាខ្ញុំយកនេះជាដើមក្នុងរាត្រីនេះគឺយើងខ្ញុំបានរៀបចំអញ្ជើញបងប្អូនខ្មែរយើងទាំងអស់មកចូលការរួមរងក្នុងពិធីនេះគឺថាឲ្យគាត់ប្រទេសសពតមកហើយអ្នកថាទៅជាពិធីទានថែមទៀតនឹងទៅព្រោះក៏ដឹងថាធនធានដែលប្រមូលបានយប់នេះគឺដើម្បីយើងជួយសកម្មជនយើងដែលកំពុងតែរងគ្រោះដែលកំពុងតស៊ូដែលកំពុងមានការគេថានារីប្រព្រឹត្តបាត់បង់សាយជាដើមប៉ុន្តែក៏សម្រាប់កិច្ចការទាំងអស់ទាក់ទងនឹងសកម្មភាពដើម្បីនឹងគ្រប់គ្រងការតស៊ូនៅសុខខ្មែរយើងរៃអង្គាសបានចំនួនប្រមាណដែរយប់ហ្នឹងបាទលោកហុងលឹមខ្ញុំមិនច្បាស់ទេបាទខ្ញុំក៏ជួបមកគេអ្នកដែលរាប់លុយដល់អីហ្នឹងគឺជាអ្នកដែលស្ម័គ្រចិត្តផ្សេងទៀតគេចំទៅព្រោះមានគណៈកម្មការត្រួតពូលហើយខ្ញុំមើលទៅប្រហែលជាខ្ញុំមកជួបចឹងបានចាប់ដូចថា2 3 3នេះយ៉ាងចឹងហ្នឹងបាទប៉ុន្តែអ្នកដូចថាអ្នកដែលចង់ដូចថាអ្នកដែលចង់ឲ្យក្រុមរបស់លោកជួយដូចថាអ្នកដែលមានដែលធ្វើការតស៊ូមតិនៅក្នុងប្រទេសកម្ពុជាចង់ឲ្យក្រុមរបស់លោកជួយពួកគេហ្នឹងថាពួកគេគួរតាក់ទងតាមវិធីណាទៅបាទយើងខ្ញុំមើលទៅតាមស្ថានភាពមួយយើងមើលទៅតាមស្ថានភាពស្ថានភាពនៃមួយដែលគេបានតាក់ទងមកយើងរហូតមកហ្នឹងបើថាពួកយើងយើងត្រូវថាបន្ទុកនៃការដែលត្រូវជួយដោះស្រាយបញ្ហាទៅគិតប្រកបខាងជីវភាពគិតប្រកបខាងដូចអ្នកខាតជាប់គុកជាប់អីពិបាកវិធានាគូសាហ្នឹងគឺយើងធ្វើទៅតាមដែលយើងអាចធ្វើទៅបានបាទថាប្រការយើងប្រមូលហ្នឹងក៏ពិបាកណាស់ដែរហើយយើងមើលតាមតាទៅលើត្រីការណាមួយដែលយើងមើលទៅឃើញខ្លាំងជាងគេយើងពិគ្រោះគ្នាទៅហើយក៏យើងសម្រាប់ចាត់ការទៅតាមកិច្ចការបន្ទាន់នៅការបឋមភាពនៅបាទដែលជាគៀថាជាប្រយោជន៍ទៀតប៉ុន្តែចង់ដឹងថាចេះបាទចង់ដឹងថាចេះលោកហុងលឹមចង់ដឹងថាតើពួកគាត់គួរ
ស្នើមកលោកហុងលីមនឹងតាមរយៈអីដែរតើក្រុមរបស់លោកនឹងមានបង្កើតកម្មវិធីឬក៏បង្កើតដូចថាយន្តការអីមួយសម្រាប់ឲ្យប្រជាពលរដ្ឋខ្មែរនឹងអាចដាក់ពាក្យស្នើអាចធ្វើញត្តិឬក៏អីផ្សេងអញ្ចឹងលោកហុងលីមបាទអឺនេះគឺជារឿងដែលយើងខ្ញុំមិនតាមបានសម្រាប់អីច្បាស់លាស់នេះខ្ញុំតែទទួលស្គាល់ហើយដូច្នេះគឺថាជាការដែលយើងត្រូវពិគ្រោះគ្នានៅក្នុងសង្គមខ្មែរយើងដែលតាមពិសេសតាមរយៈកថាសហព័ន្ធខ្មែរអូស្ត្រាលីនឹងដែលមានគណៈកម្មការជួយការនៃក្រុមរដ្ឋក្នុងប្រទេសអូស្ត្រាលីទាំងមូលហ្នឹងបាទហើយដូចថាយើងថាយើងស្ដីដែលយើងសន្សំបានទៅបន្តិចទួយទៅធូរទៀតទៅធ្វើទៅតាមលទ្ធភាពយើងខ្ញុំមិនជឿថាយើងអាចមានលទ្ធភាពទទួលគ្រប់គ្រងហើយយើងមិនអាចប្រឈមមុខនឹងគឺថានៅភាពដ៏ធំធេងនៃកម្លាំងនៅខាងខ្លារបស់រដ្ឋរបស់ហ៊ុនសែនមានលុយរាប់ពាន់លានដុល្លារនោះទេបាទដូច្នេះយើងបានតែថាតិចតួចទៅតាមយើងអាចធ្វើបានប៉ុន្តែគាត់ថាយើងប្រម៉ូតនេះគឺថាដើម្បីឧបហេតុនឹងឯងហើយយើងខ្ញុំថាមានបងប្អូនខ្មែរទៀតទៀតនឹងខំជួយទៀតណាអត់ទួយតែជាតម្រូវឲ្យខ្មែរយើងគិតគូរពីរឿងថាទៅជួយសកម្មជនរបស់ហ្នឹងបាទលោកហុងលីមពាក់ព័ន្ធទៅនឹងបញ្ហាដាច់ដលៃមួយទៀតវិញដូចថាពលរដ្ឋខ្មែរនៅក្នុងប្រទេសអូស្ត្រាលីហ្នឹងគឺកំពុងធ្វើញាត់ដាក់ទៅសមត្ថកិច្ចអូស្ត្រាលីដើម្បីឲ្យមានការស៊ើបអង្កេតលោកគង់វិបុលដែលជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារនៅក្នុងប្រទេសកម្ពុជាពាក់ព័ន្ធទៅនឹងការរកឃើញថាគាត់នឹងមានលុយច្រើនរាប់លានដុល្លារកំពុងរកស៊ីនៅក្នុងប្រទេសអូស្ត្រាលីហើយខណៈដែលគាត់នឹងកំពុងរស់នៅឯស្រុកខ្មែរនោះតើលោកបានចូលរួមទៅក្នុងកិច្ចការជំរុញឲ្យមានការស៊ើបអង្កេតនឹងដែរទេបាទកិច្ចការដែលគេដាក់ស្នើឡើងទៅជាញត្តិទៅហើយហ្នឹងគឺថាគេញត្តិហ្នឹងគេទាមទារទៅក្រសួងពាក់ព័ន្ធហ្នឹងគឺអង់គ្លេសហៅ ASIC គឺអនុពាក្យរបស់គេគេគូទូតពីក្រុមហ៊ុនផ្សេងៗនៅក្នុងប្រទេសអូស្ត្រាលីហ្នឹងដើម្បីកុំឲ្យមានធ្វើការរំលោភច្បាប់ឬធ្វើការខុសច្បាប់ឬការសុំកលុំឬក៏ដើម្បីបំបត្តិតាហ្នឹងគឺតែបានគឺថាលោកអឹងមិនអាងដែលជាអតីតប្រតិភិសមាជិកប្រតិភិយានៅពីភ្នំពេញមកហ្នឹងគាត់ចូលនិវត្តន៍ហើយប៉ុន្តែគាត់មើលឃើញទៅគាត់ទាំងទ្រង់ពេកគាត់ថាយើងត្រូវតែចាប់ផ្ដើមធ្វើការសបផ្សាយហ្នឹងឲ្យការសបផ្សាយធ្វើតាមរបៀបអន្តរជាតិធ្វើតាមរបៀបអង់គ្លេសគឺថាការយើងដាក់ផ្សាយទៅទោះជាខ្មែរក៏ដោយអ្នកណាក៏ដោយគឺពេញមកដល់លោកទាំងមូលហ្នឹងអាចទៅតែចោះឈ្មោះចុចកលិសគឺអាចជាតាមអ៊ីនធឺណិតហ្នឹងទៅចោះហត្ថលេខាជាអេឡិចត្រូនិកគឺថាគណនាឈ្មោះទៅហ្នឹងគឺគេនិវត្តន៍ចំនួនឡើងហើយតាមខ្ញុំដឹងហ្នឹងវាបានចំនួន500ហើយឈ្មោះហើយហើយដូច្នេះហើយអញ្ញាតហ្នឹងគឺជាទួតរបស់ជំហរទៅតាមក្រសួងធម្មតាគេទៀមទាធ្វើការស៊ើបអង្កេតតែមានបញ្ហាទាំងអស់នឹងកើតឡើងជាឈ្មោះបុគ្គលបុគ្គលនោះបាទបាទលោកហុងលីមជាចុងក្រោយតើលោកមានអ្វីបន្ថែមដែរទេពាក់ព័ន្ធទៅនឹងគម្រោងការជួលនិវត្តន៍របស់លោកនោះបាទការជួលនិវត្តន៍នឹងមែនតើទៅចំណងជើងនៃរីត្រេនេះដែលខ្ញុំប្រកជួលកម្មវិធីនឹងពាក្យខ្ញុំដាក់ទៀតជាសារអង់គ្លេសថា never say goodbye បាទខ្ញុំលាហើយបន្តែមែនតើនេះមិនអាចលាបានទេបាទក្នុងគោលកំណត់ថាយើងបានទទួលមរតកខាងផ្លូវចិត្តខាងផ្លូវកំណត់យ៉ាងជឿជាក់ពីលោកបណ្ឌិតកម្មលីថាឲ្យយើងជួយទៅផ្នែកទៅហើយធ្វើដំណើរបន្តការតស៊ូតទៅទៀតដូច្នេះគឺជាដំណើរការថ្មីហើយខ្ញុំសង្ឃឹមថាដោយសារខ្ញុំគ្មានទួលទទួលនីតិភារកិច្ចជាសមាជិកសភាទៀតទៅគឺថាសភានឹងគឺពិបាកណាស់បាទព្រោះយើងធ្វើការហត់នឿយណាស់ហើយយើងក្រាគេមានផ្លាត់ត្រកេតែយើងត្រូវតែបញ្ញាគេវាខាប់ពេលខាប់លីដូច្នេះឡើងឆ្លាស់ដៃឆ្លាស់ជើងទៅខ្ញុំជឿថាខ្ញុំអាចមានលទ្ធភាពគិតគូរថា 100% គឺចាន 100% ចំពោះទៅរឿងវិទ្យាភូមិយើងតែខ្ញុំហាក់ដូចជាបំភ្លេចមិនបានយកចិត្តទុកដាក់តាំងពីខ្ញុំណាចូលធ្វើសមាជិកសភាខ្ញុំនៅខាងមិនសុខយើងមិនគួរដល់ប៉ុណ្ណឹងណាបាទដល់ឥឡូវមកឃើញថាវាចាក់ដល់ទៅឆានយ៉ាងចឹងយើងទៅតែមានសម្បជញ្ញៈទៅជួយពួកបាទយើងតែមានលទ្ធភាពមានសមត្ថភាពទេយើងមិនអាចយកលេសណាតែជួយជាតិខ្មែរយើងបានទេបាទបាទបាទសូមអរគុណច្រើនលោកហុងលីមដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទបាទសូមជម្រាបលាហើយជូនពរឲ្យលោកបានជោគជ័យបាទបាទសូមអរគុណដែលជួយខ្ញុំបាទបាទជម្រាបលាបាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា